បាទហើយយើងចុច enter មកបាទអ្នកនរគ្នាឃើញតារាងហើយនឹងលេខរៀងវានឹង load បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ channel ខ្ញុំបាទថ្ងៃនេះយើងមកសិក្សាអំពីការបង្កើតតារាងបាទដោយស្វ័យប្រវត្តិនៅក្នុងកម្មវិធី Microsoft Excel ពេលដែលយើងវាយទិន្នន័យចូលបាទតារាងនឹងវានឹង load auto ហើយបើសិនជាអ្នកនរគ្នាបាទលុបទិន្នន័យនឹងចេញវិញបាទតារាងនឹងលុបដោយ auto ដែរបាទអញ្ចឹងយើងកុំឲ្យខាត់ពេលយូរបាទយើងចូលទៅកាន់មេរៀនយើងតែម្ដងបាទពីដំបូងបាទដើម្បីយើងទទួលបានបាទលេខរៀងពេលដែលយើងវាយបាទអក្សរឬក៏ទិន្នន័យចូលនៅទីតាំងនេះបាទវានឹងបានលេខរៀងបាទបូកបាទបូក1ជាបន្តបន្ទាប់នៅទីតាំងនេះឥឡូវយើងចូលមកកាន់រូបមន្តទី1សិនដើម្បីដាក់លេខរៀងបាទឲ្យអូតូបាទយើងចុចបាទសញ្ញាស្មើមកអ្នកនរគ្នាបាទហើយយើងវាយ if បាទយើងប្រើ key tab មួយមកដើម្បីបានវងកញ្ចក់បាទយើង select លើបាទលើឈ្មោះនេះមួយមកអ្នកនរគ្នាបាទលើឈ្មោះនឹងហើយអ្នកនរគ្នាបាទចុចសញ្ញាស្មើបន្ទាប់មកទៀតបាទអ្នកទាំងអស់គ្នាបាទយើងបើកវងកញ្ចក់មួយយើងបិទវិញហើយយើងប្រើសញ្ញាក្បៀសមួយបន្ទាប់មកទៀតបាទយើងបើកវងកញ្ចក់បិទវងកញ្ចក់វិញបាទយើងក្បៀសមួយទៀតអ្នកទាំងអស់គ្នាហើយយើងចុចលេខ1បាទចុចលេខ1ហើយយើងបិទវងកញ្ចក់វិញមកបាទយើងចុច enter បាទអញ្ចឹងទីតាំងនេះយើងនឹងទទួលបានបាទលេខរៀងលេខ1បាទយើងចូលកន្លែងនេះយើងប្រើរូបមន្តបាទយើងចុចសញ្ញាស្មើមកយើងប្រើរូបមន្ត if ដែរបាទយើងប្រើ key tab មួយដើម្បីបាទទទួលបានវងកញ្ចក់ហើយអ្នកនរគ្នាបាទคลิกលើឈ្មោះនេះមកបាទនៅ column ទី2នេះបាទបន្ទាប់មកទៀតបាទអ្នកនរគ្នាបាទចុចសញ្ញាស្មើបាទចុចសញ្ញាស្មើហើយយើងបើកវងកញ្ចក់យើងបិទវងកញ្ចក់យើងចុចក្បៀសមួយអ្នកនរគ្នាបាទហើយយើងបើកវងកញ្ចក់បិទវងកញ្ចក់វិញហើយយើងក្បៀសមួយទៀតបន្ទាប់ពីយើងក្បៀសហើយបាទយើងចុចកន្លែងលេខរៀងលេខ1នេះទីតាំងលេខ1នេះបាទយើងចុចលើនឹងមកបាទដើម្បីយកលេខ1នេះមកបូកជាមួយនឹង1បាទលេខ1នេះហើយយើងចុចសញ្ញាលេខបូកបាទយើងវាយលេខ1ហើយបន្ទាប់មកទៀតអ្នកនរគ្នាបាទបិទវងកញ្ចក់បាទយើង enter អញ្ចឹងកន្លែងនេះវាបានលេខ2នេះកន្លែងរូបមន្តនេះបាទឃើញ1បូក1វាបានលេខ2អញ្ចឹងនៅ column នេះវាបានលេខ2ហើយអញ្ចឹងអ្នកនរគ្នាបាទគ្រាន់តែចុចអូសកន្លែងនេះមកអូសវាចោលអញ្ចឹងមកបាទយើងបើសិនជាយើងអត់ចង់ដាក់បន្ទាត់ទេយើងចុចតែបាទដោះបន្ទាត់វាចេញមកបាទជាស្រ័យខ្ញុំដោះឲ្យទាំងបាទហើយដើម្បីដាក់តារាងអូតូបាទយើងត្រូវបាទយើងឥឡូវយើង select លើតារាងនេះតើអ្នកនរគ្នាបាទចង់បានបាទតារាងអូតូប្រមាណឥឡូវខ្ញុំដាក់ធ្វើ50ចុះបាទធ្វើ50នេះហើយអ្នកនរគ្នាបាទចូលមកកាន់បាទនេះខាងលើនេះអ្នកនរគ្នាមើលមកកាន់ home នេះហើយអ្នកនរគ្នានឹងឃើញបាទពាក្យថាបាទ conditional formatting អ្នកនរគ្នាចុចលើវាមកបាទបន្ទាប់មកទៀតអ្នកនរគ្នាបាទមើលមកខាងក្រោមនេះអ្នកនរគ្នាបាទជ្រើសរើសយកពាក្យ new rule បាទបន្ទាប់មកទៀតបាទវានឹង pop up មកផ្ទាំងបែបនេះហើយអ្នកនរគ្នាបាទជ្រើសរើសយកខាងក្រោមគេនេះបាទ use a formula to determine which cell to format បាទអញ្ចឹងយើងចុចលើនឹងមកអ្នកនរគ្នាបាទអញ្ចឹងយើងវាយរូបមន្តវាតិចទៅបាទយើងវាយសញ្ញាស្មើមកហើយបន្ទាប់មកទៀតបាទតើយើងចង់ format វាកន្លែងណាបាទយើងវាយសញ្ញាស្មើចឹងហើយខ្ញុំ recommend ឲ្យបងប្អូនបាទចុចនៅលើបាទនាមកូដនាមធម្មតាពេលដែលយើងបញ្ចូលទិន្នន័យឬឈ្មោះបុគ្គលិកណាមួយបាទនៅក្នុងក្រុមហ៊ុនស្ថាប័នផ្សេងឬក៏ឈ្មោះសិស្សគឺយើងចាប់ផ្ដើមបាទវាយនៅនាមបាទឬក៏កូដនាមមុនគេអញ្ចឹងយើងคลิกលើបាទកូដនាមនេះហើយបន្ទាប់មកវាលោតបាទចេញនេះសញ្ញាដុល្លារនេះសញ្ញាដុល្លារហើយ C ដុល្លារបាទលេខ10នេះអញ្ចឹងយើងត្រូវលុបសញ្ញាដុល្លារមួយចេញបាទបើសិនជាបងប្អូនអត់លុប
bà ở lục sinh nhà đô la mùi chênh tí nèng ở khá bà cái chết nèng ở khá bà lục trừ lục sinh nhà đô la nè khang nơi trăm cả đà nè bà sân chia bông phụ ôn ở chệch lục tí dương còn là chệch bà key F4 mà bà chệch bị đo mà nèng ở khá bà chẳng đô la dương nâng bà nâng lột bạch hai bà tọa món nèng ở khá cho mà căn format bà đầm bay từ format bằng tuột bỏ dương nè dương bà cái này ní phấn bà cái này ní bà tuột bà chẳng gì chưa rư bà tuột môi món ní bà tuột ní miền sạp hay là ní hay color ní dương do bỏ khmau đứng món này ở này bà đã bỏ khmau dương kri bà dương chệch lựa outline ní cả bán đưa gò nè ở này bà click mùi vậy còn là click mùi ở dù chẳng kim dân năn với hay kim chệch outline ní mốt bà vì lột tuột mốt nhưng chệch ok bà tuột một tiết bà cái này ní dương trâu vi bà sẽ nhà tối sẽ nhà thống bà dương hai dương vi mình cái đó mà bà mình cái đó hãy bật mình cái đó với hai dương chạy ok mà bà bắt một tiết dương vi này thì nè bà trong vi mùa mà bà hai dương chạy inter mà bà nàng ở kia khơi tờ ráng hai nàng lệ riêng viên nàng lột bà đợi ô tô bà trong vi tiền mà bàខ្ញុំដាក់បាទយើង enter មកបាទហើយបើសិនជាអ្នកនរគ្នាបាទឧទាហរណ៍បាទឈ្មោះនេះយើងត្រូវលុបចេញវិញបាទឬក៏យើងវាយខុសបាទយើងលុបចេញវិញឬក៏គាត់បាទឈប់ពីការងារអញ្ចឹងបាទយើងចុច key delete មកបាទតារាងហើយនឹងលេខរៀងគឺត្រូវបានលុបដោយអូតូបាទនៅទីតាំងនេះក៏អញ្ចឹងដែរបាទអញ្ចឹងវីដេអូនេះបាទមានតែប៉ុណ្្នឹងសម្រាប់បាទបង្ហាញទៅកាន់អ្នកទាំងអស់គ្នានៅក្នុងថ្ងៃនេះបាទសង្ឃឹមថាអ្នកទាំងអស់គ្នានឹងទទួលបានចំណេះដឹងមួយនេះក្នុងការយកទៅប្រើប្រាស់នៅបាទនៅកិច្ចការដែលបងប្អូនកំពុងតែធ្វើជាប្រចាំថ្ងៃវាជាចំណុចមួយដែរដែលងាយស្រួលសម្រាប់បងប្អូននិងពន្លឿនការងាររបស់យើងបាទអញ្ចឹងសូមអរគុណសម្រាប់ការតាមដាននិងទស្សនាបាទសូមជួយចុច Subscribe Channel ខ្ញុំបាទម្នាក់មួយដើម្បីទទួលបាននៅវីដេអូបាទថ្មីបន្ថែមទៀតបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយៗទៀត